ភាដែលជាស្រះត្រាឆាបង្រៀននៅមុខវិជ្ជា Principal of Management នៅវិទ្យាស្ថានសេដ្ឋកិច្ចខ្ញុំយូមួយគៀងខ្ញុំមួយជំនួសខ្ញុំលេនីណារូសានៅម្នាក់ទៀតដែលកំពុងតែកាន់កាមេរ៉ាឈ្មោះថាសឿនសូម៉ាពួកយើងមកពីក្រុម D YouTube ថ្ងៃនេះពួកយើងនឹងមកធ្វើបទបង្ហាញភាសានិងចែករំលែកអំពីវិធានបទមួយដែលនិយាយអំពីសត្វត្រីតើពីអ្នកឯងដឹងទេថាសត្វត្រីនោះគឺជាសត្វប្រភេទណាដែរតើដឹងហើយតើសង្ឃឹមដែរចុះអ្នកនរគ្នាដឹងទេថាសត្វត្រីនេះគឺជាសត្វប្រភេទណាមកតាមការពិភាក្សានឹងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនេះយើងបានដឹងថាសត្វត្រីនេះគឺជាសត្វស្លាបមួយប្រភេទដែលវាមានលក្ខណៈពិសេសនិងមានឥទ្ធិពលយ៉ាងខ្លាំងខុសប្លែកពីសត្វស្លាបដទៃទៀតហើយសត្វត្រីនេះគឺវាមានកាប់ភ្នែកដ៏មុតខ្លាចំពោះដ៏មុតស្រួចនិងក្រញ៉ាំដ៏រឹងមាំបំផុតវាគឺជាសត្វមួយដែលមានភាពវៃឆ្លាតនិងមានមន្តបំផុតបើសិនជាអ្នកទាំងអស់គ្នាសង្កេតមើលពីពណ៌សម្បុររូបរាងនិងសត្វនិងស្លាបអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថាវាគឺជាសត្វត្រីប៉ុន្តែអ្នកទាំងអស់គ្នាដឹងទេថាសត្វត្រីនេះគឺវាបានផ្ដល់មេរៀនសំខាន់សំខាន់ជាច្រើនដល់មនុស្សលោកយើងនៅថៃមេរៀនមួយនៅក្នុងចំណោមមេរៀនទាំងនោះគឺកោបាភាពជាអ្នកដឹកនាំតែអ្នកទាំងអស់គ្នាដឹងទេថាកោបាភាពជាអ្នកដឹកនាំនេះមានប្រមាណចំណុចហើយកោការភាពជាអ្នកដឹកនាំគឺមាន6ចំណុចហើយ6ចំណុចហ្នឹងយើងអាចនឹងយកមកស្វែងយល់សិក្សានិងអនុវត្តបានមេរៀនទី1នោះគឺសត្វអន្ទ្រីគឺចូលចិត្តហោះហើរតែម្នាក់ឯងនិងហោះហើរនៅក្នុងរយៈកម្ពស់1ដល់ខ្ពស់សត្វអន្ទ្រីនេះតាមការសង្កេតទៅគឺវាចូលចិត្តហោះហើរតែម្នាក់ឯងទេមិនចូលចិត្តហោះហើរជាពងដូចជាសត្វស្នាប់ដទៃទៀតដូចជាចាបក្អែកឬក៏សត្វបក្សីតូចៗមួយចំនួនទៀតទេហើយមិនត្រឹមតែវាចូលចិត្តហោះហើរតែម្នាក់ឯងទេវាហោះហើរនៅក្នុងរយៈកម្ពស់1ដល់ខ្ពស់ខ្លាំងដែលមិនអាចមានសត្វស្លាប់បន្តិចទៀតនោះធ្វើដូចណានេះក៏បានសរបញ្ជាក់ឲ្យឃើញថាមេរៀនដែលយើងរៀនពីចំណុចមួយនេះគឺយើងមិនត្រូវសេពគប់នឹងនៅអាចឆ្ងាយពីមនុស្សដែលមានចំណុចអវិជ្ជមានមានគំនិតចង្អៀតចង្អល់ដែលអាចទាញយើងឈឺទៅរកភាពបរាជ័យបានហើយការសេពគប់មិននោះក៏ដូចគ្នាដែរវាសំខាន់នៅក្នុងជីវិតយើងណាស់ដោយសារតែមុននឹងយើងសេពគប់មិនបើមិត្តនោះយើងត្រូវតែមើលដែរថាមិត្តណានោះទាញយើងឈានទៅរកភាពជោគជ័យនិងមិត្តណាទៀតទាញយើងឈានទៅរកភាពបរាជ័យការសេពគប់មិត្តនេះមិនមែនឲ្យយើងរើសអើងទេប៉ុន្តែមុននឹងយើងសេពគប់នរណាម្នាក់យើងក៏ត្រូវមើលដែរថាគេមានភាពស្មោះត្រង់គេអាចឲ្យយើងទុកចិត្តបានអត់ព្រោះជាមួយចំណុចនេះគឺវាសំខាន់ដែលយើងមិនអាចប្រឡងបានទេព្រោះការសេពគប់មិត្តភក្តិនោះក៏វាមានជាចំណុចមួយដ៏សំខាន់មែនតើមកដោយសារតើបើមិនយើងសេពគប់មិត្តឬក៏នរណាម្នាក់ដែលធ្វើឲ្យយើងខកចិត្តវានឹងធ្វើឲ្យយើងបាត់បង់ទំនុកចិត្តនឹងណាដូចជាព្រះសម្មាសម្ពុទ្ធទ្រង់មានសន្តិការថាការសេពគប់មិត្តត្រឹមត្រូវកល្យាណមិត្តនឹងនាំឲ្យយើងឈានទៅរកភាពឧត្តមឧត្តមមកគោដល់ល្អប៉ុន្តែការសេពគប់មិត្តខុសក៏ជាហេតុនាំឲ្យយើងឈានទៅរកភាពបរាជ័យផងដែរឥឡូវចូលដល់ចំណុចទី2ខ្ញុំសូមឲ្យឆេងខ្វាងជាអ្នកបន្តតើតើទៅនឹងចំណុចទី2នោះគឺសន្តិនេះគឺមានចក្ខុវិស័យច្បាស់លាស់ហើយវាមានសមត្ថភាពក្នុងការផ្ដោតអារម្មណ៍ទៅលើអ្វីមួយដូចជាចំណេះហារបស់វានោះគឺវាអាចសម្លងមើលបានឆ្ងាយរហូតដល់5គីឡូម៉ែត្រដល់ណោះហើយអើទោះបីជាវាមានឧបសគ្គយ៉ាងណាក៏ដោយគឺវាឈ្មោះនឹងផ្ដោតអារម្មណ៍ទៅរកតែចំណេះហើយរបស់វាទៅមួយគាត់សម្រាប់មេរៀននឹងចំណេះនឹងដែរគឺវាបង្រៀនឲ្យយើងនឹងមានចក្ខុវិស័យវែងឲ្យវាឆ្ងាយដូចជាសន្តិទីនឹងអញ្ចឹងទោះបីជាមានឧបសគ្គអើតូចធំក៏ដោយគឺយើងត្រូវតែផ្ដោតអារម្មណ៍និងយើងចិត្តទុកដាក់ទៅនឹងកោដៅរបស់យើងហើយយើងបានក្រុងទុកហើយអើមនុស្សយើងនោះគឺត្រូវតែមានកោដៅដើម្បីសម្ដែងទៅដល់ភាពជោគជ័យមួយដោយប្រើចក្ខុវិស័យរបស់យើងនិងសមត្ថភាពរបស់ខ្លួនយើងតបផងដែរហើយតើតើនៅនឹងចំណុចទី3ផងដែរគឺសន្តិនេះគឺវាជោគជ័យសីសាច់ស្រស់វាជោគជ័យសីសាច់ដែរដូចមួយឯងខុសពីសត្វដទៃឬជាសត្វថ្មវានោះគឺជោគជ័យ
ជាសាច់ស្រស់ដែលវាចាប់បានភ្លាមហើយវានោះគឺអត់ប៉ះពាល់ទៅសាច់សត្វដែលងាប់ស្អុយរលួយនោះទេព្រោះជាចំណែកណាវាចឹងណាហើយបើវានោះគឺត្រូវស្វែងរកសត្វដែលថ្មីថ្មីដែលវាប្រហែលពីព្រៃមកដើម្បីធ្វើជាអាហាររបស់វាចំណែកនឹងផងដែរគឺយើងអត់ត្រូវពឹងតែទៅលើភាពជោគជ័យដែលយើងមាននឹងក្នុងអតីតកាលទេហើយយើងអត់ត្រូវនៅមួយចំណែកក្នុងឡើយយើងត្រូវស្វែងរកសត្វថ្មីគោលដៅថ្មីហើយនឹងបទសាស្ត្រថ្មីសម្រាប់ជីវិតយើងផងដែរយើងគឺត្រូវចាប់ទុកអតីតកាលនោះគឺវាគ្រាន់តែជាអតីតកាលមួយឯងអញ្ចឹងយើងត្រូវស្វែងរកនិងចាប់យកបទថ្មីបទសាស្ត្រថ្មីនេះទៅគឺថ្មីទាំងអស់សម្រាប់ជីវិតយើងអញ្ចឹងណារៀនមានតែយើងធ្វើការនោះគឺយើងត្រូវតែស្វែងយកពីវាបានច្រើនយើងត្រូវស្វែងយកពីវាមកគឺតែនឹងឧបសគ្គនៅក្នុងជីវិតយើងឯងហោះហើរបានវិញម្ដងទៀតបានដូចដើមយើងនៅយើងដូចគ្នា
យើងត្រូវតែយើងត្រូវតែពេលដែលយើងបរាជ័យយើងអត់ទាន់អស់សង្ឃឹមយើងត្រូវនៅមកកន្លែងព្យាយាមរកចំណុចដែលយើងខ្លាំងនិងចំណុចដែលយើងខ្សោយដើម្បីរៀបចំផែនការជីវិតឲ្យខ្លួនឯងម្ដងទៀតយល់ទេអ្នកទាំងអស់គ្នាឥឡូវទី6ហ្នឹងវាត្រូវបានបញ្ចប់ក្នុងធំហ្នឹងអូខេឥឡូវការពិភាក្សានិងការធ្វើបទបង្ហាញរបស់ពួកខ្ញុំត្រូវបានបញ្ចប់ហើយជាចុងបញ្ចប់ខ្ញុំសូមអរគុណទៅដល់ស្រាចារ្យហេងសុភាដែលបានផ្ដល់ឱកាសឲ្យពួកខ្ញុំបានធ្វើបទបង្ហាញនិងបានចែករំលែកអំពីវិធានបទដ៏សំខាន់មួយនេះ